រទស្សនិកជនជាទីគោរពឯកអគ្គរដ្ឋទូតនៃសហភាពអឺរ៉ុបប្រចាំប្រទេសកម្ពុជាបានថ្លែងថាបន្ទាប់ពីបញ្ចប់ដំណើរទស្សនកិច្ចចុះពិនិត្យគម្រោងនានានៅខេត្តព្រៃវែងនិងខេត្តស្វាយរៀងរួចមកឃើញថាអ្វីដែលសហភាពអឺរ៉ុបបានជួយនោះពិតជាបាននាំឲ្យមានការផ្លាស់ប្ដូរល្អប្រសើរជាងមុនពិតប្រាកដមែនហើយជាពិសេសបានធ្វើឲ្យជីវិតរបស់ប្រជាប្រដ្ឋក្រីក្រដែលងាយរងគ្រោះនោះមានជីវភាពល្អប្រសើរជាងមុនពិតប្រាកដមែនលោកចចអេតហ្គាអាយកេរដ្ឋទូតនៃសហភាពអឺរ៉ុបប្រចាំប្រទេសកម្ពុជាបានថ្លែងថាបន្ទាប់ពីបញ្ចប់ដំណើរទស្សនកិច្ចចុះពិនិត្យគម្រោងនានានៅខេត្តព្រៃវែងនិងស្វាយរៀងរួចមកឃើញថាអ្វីដែលសហភាពអឺរ៉ុបបានជួយនេះពិតជានាំឲ្យមានការផ្លាស់ប្ដូរល្អប្រសើរជាងមុនពិតប្រាកដមែនហើយជាពិសេសអាចធ្វើឲ្យជីវិតពលរដ្ឋក្រីក្រដែលងាយរងគ្រោះនោះមានជីវភាពល្អប្រសើរជាងមុនពិតប្រាកដមែនអាយកេរដ្ឋទូតបានថ្លែងយ៉ាងដូចនេះថាបន្ទាប់ពីលោកបានដឹកនាំក្រុមអ្នកសារព័ត៌មានចុះពិនិត្យគម្រោងនានានៅខេត្តព្រៃវែងនិងស្វាយរៀងនាថ្ងៃទី6ដល់ថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2018លោកអាយកអរជទូតនៃសហភាពអឺរ៉ុបបានថ្លែងថាបន្ទាប់ពីចុះមកទស្សនកិច្ចផ្ទាល់នៅគម្រោងជំនួយអភិវឌ្ឍដែលសហភាពអឺរ៉ុបផ្ដល់ដល់ប្រទេសកម្ពុជានេះលោកពិតជាចាប់អារម្មណ៍ខ្លាំងណាស់នៅដំណើរទស្សនកិច្ចនេះហើយអ្វីដែលមើលឃើញនេះគ្រាន់តែជាផ្នែកមួយនៃសកម្មភាពសហប្រតិបត្តិការរវាងសហភាពអឺរ៉ុបជាមួយប្រទេសកម្ពុជាហើយអ្វីដែលសំខាន់សម្រាប់រូបលោកនៅក្នុងដំណើរទស្សនកិច្ចនេះគឺបានមើលឃើញនិងបានយល់ថាអ្វីដែលសហភាពអឺរ៉ុបធ្វើនេះពិតជានាំឲ្យមានការផ្លាស់ប្ដូរល្អប្រសើរជាងមុនពិតប្រាកដមែនជាពិសេសនោះគឺថាវាបានធ្វើឲ្យជីវិតពលរដ្ឋក្រីក្រដែលងាយរងគ្រោះនោះគឺមានជីវភាពល្អប្រសើរជាងមុនពិតប្រាកដមែនលោកបានបញ្ជាក់ទៀតថាលោកពិតជារីករាយណាស់ដោយសារតែនៅក្នុងកិច្ចប្រជុំទាំងអស់ដែលលោកបានចោះធ្វើទស្សនកិច្ចនេះគឺអ្នកចូលរួមសប្បាយចិត្តជាមួយនឹងសកម្មភាពរបស់សហភាពអឺរ៉ុបក្នុងគម្រោងទាំងអស់នេះហើយអ្វីដែលពិសេសនោះគឺបានឃើញកុមារនិងយុវជនអាចចូលរួមក្នុងសេចក្តីសម្រេចចិត្តរបស់អាជ្ញាធរឃុំដែលពួកគេមានចិត្តក្លាហានមានសេចក្តីតាំងចិត្តនិងពូកែនិយាយចេះរៀបរាប់ពីបញ្ហារបស់ពួកគេផងដែរសូមបញ្ជាក់ថាសហភាពអឺរ៉ុបបានអនុវត្តក្នុងវឌ្ឍវិការរយៈពេល7ឆ្នាំដែលគិតពីឆ្នាំ2014ដល់ឆ្នាំ2020ដែលគម្រោងទាំងអស់នេះមានថវិកាសរុប910លានអឺរ៉ូដែលស្មើនឹងប្រមាណ457លាន3សែនដុល្លារដែលគម្រោងទាំងនេះផ្តោតលើវិស័យចំនួន3គឺទី1ការគាំទ្រដល់កំណែទម្រង់ការអប់រំនៅកម្រិតបឋមសិក្សានិងមធ្យមសិក្សាបឋមភូមិទី2វិស័យកសិកម្មនិងការគ្រប់គ្រងធនធានធម្មជាតិវិស័យជលផលនិងវារីវប្បកម្មទី3វិស័យអភិបាលកិច្ចដែលផ្ដោតសំខាន់ទៅលើកំណែទម្រង់គ្រប់គ្រងហិរញ្ញវត្ថុសាធារណៈនិងដំណើរការវិមជ្ឈការសម្រាប់ជួយដល់ប្រទេសកម្ពុជាផងដែរសូមបញ្ជាក់ដែរថាសហភាពអឺរ៉ុបបានអនុវត្តក្នុងវឌ្ឍវិការរយៈពេល7ឆ្នាំដោយកាត់ពីឆ្នាំ2014ដល់ឆ្នាំ2020ដែលគម្រោងទាំងអស់នេះមានថវិកាសរុប410លានអឺរ៉ូឬស្មើនឹងប្រមាណជាង457លានដុល្លារហើយដែលគម្រោងទាំងអស់នេះផ្ដោតទៅលើវិស័យចំនួន3